ជាដល់អាដាមលោកជំទាវលោកប្រុសស្រីបត្រីបត្រានៃសពទាំងអស់សូមជើញមកសម្រាប់សម្រួលលើអីកាអីកិត្តិយសមួយគណៈសិនដើម្បីត្រង់ត្រាប់ស្ដាប់នៅបទទេសនាត្បិតអីសម្ដេចតែព្រះអង្គធម្មកតិកាចារ្យបងបាននិមន្តមកដល់ហើយទេណាបាទហើយសម្រាប់ញាតិញោមក៏ទៅតាមការគួរទៀតទៅតាមការគួរប៉ុន្តែសូមរក្សាភាពស្ងៀមស្ងាត់ដើម្បីទុកអកាសប្រគេនដល់សម្ដេចដើម្បីផ្លាស់ផ្លៃសម្ដេចក៏ធម៌ទេសនាជាធម្មទានបាទហើយយើងពិសាបដាក៏យើងសន្តាប់ពធបដាដាក់ទៅក្តៅព្រោះដែលសារយើងបានព្រៀបចំរួចរាល់ហើយហើយក៏មកមកมาตําแหน่งบ้านน่ะแกงคุยพร้อมหรือเปล่าคุยนะไว้ละโคจ้ะสอบประจําเจิงបាសាចាន់ហេដែលត្រូវជាស្វាមីនៃសពត្រូវជាលោកអពុកលោកចាន់ហាក់និងលោកស្រីតែសុភាពលោកចាន់ព្រីនិងលោកស្រីឈីវកិច្ចអេដាមចាន់ហុងនិងលោកជំទាវពេជ្រពីទូរីណាលោកសុកសុកតារានិងលោកស្រីហេងសុថារីអេដាមលោកអដាមសណៃតោចាន់សេងនិងលោកស្រីភីតារាលោកចាន់សៀងនិងលោកស្រីសានតុងបីទេណាប្រដាយបត្រីបត្រាចៅប្រុសចៅស្រីសូមជើញមកខាងមុខសិនទៀតដើម្បីស្ដាប់នៅពធប្រទេសនាមួយគណៈសិនចាំយើងថយទៅវិញដើម្បីបដិសាសនាដែលកិច្ចចំពោះវត្តមាននៃអាដាមលោកជំទាវជាកិត្តិយសទៀតហើយជាពិសេសលោកឪពុកតែម្ដងអាដាមប្រាំបោជាទៀននៅមុខពធបាទជើញមកទៀតបាទជើញលោកកពុកបាទអរអាយដាមតោងលោកកពុកអត់ទេដាក់
ញុំដាក់ជើងកាមេរ៉ាលើនេះណាបងណាដាក់បាទចា សោមអនុមោទនីសោមអនុមោទនីសន្តបផលទេសនាលោកអើយសោមអនុមោទនីនិមោទស្សៈភិក្ខុវត្តោអរហតោសម្មាសម្ពុទ្ធស្សៈនិមោទស្សៈភិក្ខុវត្តោអរហតោសម្មាសម្ពុទ្ធស្សៈ
នមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈយមព្រះអង្គសូមលំអត់លំអងកាយនមស្ការចំពោះព្រះភិក្ខុវន្តមនីសម្មាសម្ពុទ្ធមានព្រះភិក្ខុអង្គនោះមើលលើដោយព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពជ្រះថ្លាត្រៃលែងសូមចម្រើនពរឧបាសកចន្ទហីដែលត្រូវជាស្វាមីនៃលោកចន្ទហនិងលោកស្រីតែសុភាពព្រមទាំងកូនចៅលោកចន្ទក្រីនិងលោកស្រីឈឹមកិច្ចហើយដល់ចន្ទហុងនិងលោកសន្តិយពិតពីទូរណាលោកសុតារានិងលោកស្រីហេងសុផារីលោកដំសម្លេងតូចិនសេងនិងលោកស្រីហេតារាហើយរានីនិងលោកចន្ទសៀងនិងលោកស្រីសានតងបៃនៅសត្វជាព្រះសាមិនសពតែកម្មវិធីថ្ងៃនេះគឺបុណ្យខួបគម្រប់7ថ្ងៃឧទ្ទិសកុសលជូនចំពោះវិញ្ញាណក្ខន្ធរបស់សិកាបាងហៀងហើយវាសិហេងដែលបានទទួលមរណភាពនៅថ្ងៃអំពីទី6ខែសីហាលោកជុនមេយុ81ទៅ81ជុនវិញបានកំពុងជុំ